ហើយប្រករណីជាអង្គម្ចាស់ជីវិតលើដំបូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងការយាងដង្ហែសូមយាងព្រះកោដ្ឋព្រះករណីព្រះបរមរតនកោដ្ឋយាងទៅតម្កល់នៅព្រះទីនាំងមហាមន្ទីរព្រះបរមរាជវាំងយើងខ្ញុំក៏សូមខន្តីអភ័យទោសពីទូរទស្សនិកជនផងដែរដល់សារតែលក្ខណៈបច្ចេកទេសនៃការចាប់យករូបភាពទូរទស្សន៍កម្ពុជារបស់យើងมันបានទៅតាមផែននីមួយៗដល់សារតែការធ្វើដំណើររបស់ផែនមានការធ្វើដំណើរយឺតៗដូច្នេះមានការខុសឆ្គងខ្លះៗទៅនឹងរូបភាពដែលជូនទូរទស្សនិកជនបានទស្សនាThank you.
និកជនជាទីគោរពអស់រយៈពេលជាច្រើននាទីមកហើយឥឡូវនេះក្បួនហែព្រះកោដព្រះករណាព្រះបរមរតនកោដបានបត់ចុះតាមវិធីព្រះពញ្ញាយ៉ាតចូលទៅព្រះព្រមរាជវាំងហើយដែលនៅពេលនេះក្រុមបច្ចេកទេសបានផ្ដិតយកនៅរូបភាពនៃក្បួនហែជូនទូរទស្សន៍និកជនបានជ្រាបហើយនឹងខ្ញុំក៏សូមជម្រាបជូននៅផែននីមួយៗដូចតទៅផែននាំមកគេគឺជាផែនអ្នកកាន់ទង់ជាតិធំមួយដែលនៅពីក្រោយមាន3អ្នកទៀតគឺម្នាក់កាន់ទង់ជាតិកាន់ទង់សាសនានិងទង់ព្រះមហាក្សត្រដែលផែននេះគឺចង់បញ្ជាក់អំពីបាវចនារបស់ជាតិកម្ពុជាគឺជាតិសាសនានិងព្រះមហាក្សត្រនៅពីក្រោយផែនអ្នកកាន់ទង់ជាតិគឺជាផែនរបស់វងភ្លេងត្រែតបនៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងការថ្វាយព្រះរាជវន្តនកិច្ចក្នុងដំណើរយាងព្រះកោដព្រះករុណាព្រះបរមរតនកោដទៅតម្កល់គង់នៅមុខព្រះមហាស្វេតឆាតហើយបន្ទាប់ពីព្រះសង្ឃ9អង្គថ្វាយព្រះសត្តបកោថ្វាយមហាព្រះរាជកុសលព្រះករុណាព្រះបរមរតនកោដបន្តមកទៀតនៅខាងក្រោយផែនត្រែតបនៃកងទ័ពពលខេមរៈភូមិន្ទគឺជាផែនកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទនៅក្នុងដំណើរស្វាហាប់តាមវិន័យទ័ព